សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកជាគំនិតរបស់ខ្ញុំទៀតហើយគឺមានបទនៅក្នុងវីដេអូនេះខ្ញុំសូមដាក់ចំណងជើងថាបិទត្រចៀកហើយការដែលខ្ញុំដាក់ប្រធានបទនេះមិនមែនជានៃត្រង់ទេគឺនៃធៀបមិនមែនយើងយកដៃទៅខ្ទប់ត្រចៀករាល់ថ្ងៃរាល់ពេលវេលាទេក៏ប៉ុន្តែខ្ញុំចង់ប្រៀបធៀបទៅលើអីមួយជាមួយនឹងការបិទត្រចៀករបស់យើងពីខាងក្នុងមកវិញមនុស្សយើងកើតមកមានត្រចៀក2សម្រាប់ស្ដាប់មានមាត់1សម្រាប់និយាយមានភ្នែក1គូសម្រាប់មើលមានខួរក្បាល1សម្រាប់ពិចារណាតែខ្ញុំអត់មាន detail លម្អិតពីខួរក្បាលខាងមុខខាងក្រោយទេខ្ញុំសូមយកខួរក្បាលមួយដុំដែលនៅក្នុងខ្លួនរបស់យើងហើយរឿងខួរក្បាលហ្នឹងខ្ញុំនឹង detail នៅក្នុងវីដេអូក្រោយក្រោយទៀតខ្ញុំនឹងនិយាយបញ្ចូលពីខួរក្បាលរបស់យើងមានផ្នែកខាងណាខ្លះដែលជួយយើងបានច្រើននៅអ្វីដែលយើងចង់បានអូខេវិលមកប្រធានបទជាងវិញរាល់ទាំងសំឡេងទាំងឡាយដែលអ្នកបានស្ដាប់ឮគុពាកដែលអ្នកបានឮក៏វាមិនប្រកបថាល្អទាំងអស់ហើយក៏មិនអាក្រក់ទាំងអស់ដែររាល់ពាក្យសម្ដីអាចជាពាក្យអវិជ្ជមានឬក៏វិជ្ជមានអ្នកអាចស្ដាប់បានតែយកមកពិចារណាខ្លះផងក៏ព្រោះតែពាក្យសម្ដីរបស់មនុស្សមិនដូចគ្នាទេមានមនុស្សខ្លះគាត់និយាយទៅចង់ឲ្យយើងល្អហើយមនុស្សខ្លះទៀតគ្រាន់តែចង់និយាយដើម្បីបំផ្លាញទឹកចិត្តយើងតែប៉ុណ្ណោះបើមានមនុស្សនិយាយមិនល្អជាមួយអ្នកជាប្រចាំថ្ងៃអ្នកអាចមិនចាំបាច់ទៅខាត់គេថាមិនមកនិយាយពាក្យមិនល្អជាមួយខ្ញុំទេអ្នកគ្រាន់តែខាត់ខ្លួនឯងកុំឲ្យវាហូរចូលមកក្នុងជីវិតរបស់អ្នកកុំឲ្យពាក្យសម្ដីដែលអ្នកស្ដាប់ឮពីអ្វីដែលអ្នកដទៃបាននិយាយនឹងហូរចូលមកក្នុងជីវិតរបស់អ្នកព្រោះពាក្យអវិជ្ជមានគឺជាមេរោគបំផ្លាញផ្លូវចិត្តរបស់អ្នកឲ្យវាកើតជាជំងឺថប់អារម្មណ៍ជំងឺបាក់ទឹកចិត្តជំងឺផ្លូវចិត្តជំងឺបេះដូងជាដើមក៏ប៉ុន្តែវាមានចំណុចជាច្រើនទៀតនៅពីខាងក្រោយនឹងតែខ្ញុំសូមលើកយកតែចំណុចប៉ុណ្ណឹងយកមកចែករំលែកជូនអ្នកទាំងអស់គ្នាហើយក្តីសុខរបស់អ្នកគឺស្ថិតនៅត្រង់ចិត្តបើកណ្ណាចិត្តអ្នកវាឈឺចាប់មូលហេតុមកពីអ្នកបើកចិត្តបើកជាបណ្ដោយឲ្យពាក្យសម្ដីរបស់គេចូលមកក្នុងផ្លូវចិត្តរបស់អ្នកដោយខ្វះការពិចារណាក្នុងគណៈពេលណាមួយនៃជីវិតរបស់អ្នកនោះជាមេរោគដែលបំផ្លាញជីវិតរបស់អ្នកមិនឲ្យរស់នៅមានក្តីសុខក្នុងវិនាទីណាមួយនៃថ្ងៃរបស់អ្នកឡើយភាពសំខាន់នៅក្នុងការស្ដាប់ឬអានអ្វីមួយវាជារឿងដែលប៉ះពាល់នឹងជីវិតអ្នកនាពេលអនាគតខាងណាបានអ្នកស្ដាប់តែរឿងអវិជ្ជមានច្រើនអ្នកក៏ភ័យខ្លាចច្រើនចិត្តអ្នកក៏ប្រែប្រួលដល់ខុសទិសដៅជានិច្ចហើយក៏បង្កឲ្យមានភាពដែលមិនសំណុកនៅក្នុងរូបរាងកាយរបស់អ្នកអាចបង្កអាការៈទៅជាឈឺឬក៏ឈឺធ្ងន់នៅក្នុងករណីណាមួយដោយគ្មានមូលហេតុប៉ុន្តែបើគិតឲ្យដិតដល់ទៅគ្មានភ្លើងក៏គ្មានផ្សែងដែរបើអ្នកមិនគិតច្រើនអ្នកក៏មិនឈឺធ្ងន់ដល់ចំណុចណាមួយនៃជីវិតរបស់អ្នកដែរក៏ប៉ុន្តែអាការៈនៃជំងឺទាំងឡាយវាកើតឡើងពីផ្លូវចិត្តទន់ខ្សោយវាអាចកើតឡើងបន្តិចម្ដងបន្តិចម្ដងតាំងពីអ្នកនៅក្មេងហើយអ្នកអត់ដែលទម្លាក់វាចោលអ្នកក៏ប្រមូលផ្ដុំវារហូតដល់អ្នកអាយុច្រើនអញ្ចឹងទៅវាកាន់តែបង្កទៅជាបញ្ហាហើយអ្នកក៏កើតទៅជាជំងឺផ្សេងផ្សេងផ្លែកផ្លែកជាទូទៅបើសិនជាអ្នកបានដឹងថាខ្លួនឯងមានជំងឺអីមួយហើយអ្នកមានអារម្មណ៍កាន់តែភ័យខ្លាចនៅពេលនោះវាកាន់តែបង្កទៅជារឿងធំដុំទៅអាចនឹងកាន់តែលើសពីអ្វីដែលកើតឡើងទៅទៀតវាកើតចេញពីអារម្មណ៍របស់អ្នកបង្កទៅជាភាពភ័យខ្លាចនៅក្នុងផ្លូវអារម្មណ៍របស់អ្នកឥឡូវខ្ញុំឧទាហរណ៍ងាយស្រួលយល់ទាំងអស់គ្នាឧទាហរណ៍បើសិនជាអ្នកមានជំងឺអីមួយអាចនិយាយថាមានជំងឺអីមួយនៅត្រង់ដុំនៅក្នុងដៃឬក៏នៅក្នុងកន្លែងណាមួយអ្នកបានទៅសួរអ្នកដទៃហើយដល់ពេលគេប្រាប់ថាអាចទៅជាបញ្ហាណាមួយអ្នកក៏ចាប់ដើមមានអារម្មណ៍ភ័យដោយបានទៅសិក្សាស្វែងយល់ឬក៏ទៅពិភាក្សាជាមួយដុកទ័រអាចមានដុកទ័រខ្លះក៏គាត់បំភ័យយ៉ាងដែរធ្វើឲ្យយើងមានអារម្មណ៍ថាខ្លាចរអានៅក្នុងជំងឺណាមួយនេះខ្ញុំលើកឧទាហរណ៍ជំងឺងាយងាយឯងបើសិនជាអ្នកខ្លះក៏គាត់មានជំងឺលក្ខណៈគ្រឿងក្នុងឬក៏ខួរក្បាលអីទៅពេលហ្នឹងដែរពេលដែលពេទ្យនិយាយជិះមកគឺភ័យមែនតើប៉ុន្តែបើសិនជាប៉ះ
ពេទ្យឬក៏សមាជិកណាម្នាក់ដែលយើងបានពិភាក្សាជាមួយគាត់គាត់ចេះលើកទឹកចិត្តយើងពេលហ្នឹងអារម្មណ៍របស់យើងក៏មានអារម្មណ៍ថាធូរស្បើយដែរមិនថាជំងឺនោះធ្ងន់ប្រពន្ធណាក៏ដោយប៉ុន្តែផ្លូវចិត្តរបស់យើងនឹងជួយព្យាបាលជំងឺនឹងឲ្យវាធូរស្រាលមកវិញហើយការព្យាបាលក៏ត្រូវតែប្រើតាម standard ដែរលេបថ្នាំឬក៏ទៅជួបជាមួយ doctor ខ្ញុំអត់បានប្រាប់ថាមិនឲ្យលេបថ្នាំឬក៏ទៅអត់ទៅជួបជាមួយ doctor ទេគ្រាន់តែខ្ញុំចង់ប្រាប់ថាផ្លូវចិត្តរបស់យើងគឺជារឿងសំខាន់តែស្ដាប់ពីអ្នកដទៃធ្វើឲ្យយើងភ័យខ្លាចឬក៏ធ្វើឲ្យយើងគិតទៅលើអីមួយដែលមិនល្អសម្រាប់ជីវិតរបស់យើងឥឡូវបែរមកផ្លូវចិត្តដែលតូចចង្អៀតវិញប្រៀបដូចជាទឹកបឹងគ្រាន់តែត្រីងាប់មួយក៏ឡើងស្អុយទឹកហើយទឹកក្រិតតែក៏ខ្វក់ប៉ុន្តែបើទឹកសមុទ្រវិញទោះបីជាមានត្រីធំស្លាប់ក៏ទឹកសមុទ្រនៅតែស្អាតនិងមានក្លិនដដែលមូលហេតុដោយសារតែបឹងតូចជាងសមុទ្រដូច្នេះហើយសូមអ្នកទាំងអស់គ្នាធ្វើចិត្តឲ្យធំទូលាយដោយមហាសមុទ្រអញ្ចឹងទោះបីជាមានរឿងអ្វីសមុទ្រនៅតែរក្សារូបរាងដើមជាដរាបវាអត់ដែលប្រែប្រួលទៅណាទេវានឹងថឹងនៅអ្វីដែលជាសារជាតិរបស់វាដូច្នេះហើយសូមអ្នកតាំងចិត្តធ្វើខ្លួនដូចជាមហាសមុទ្រនៅពេលដែលយើងបិទភ្នែកត្រចៀករបស់យើងនឹងចាប់ផ្ដើមធ្វើការយ៉ាងអស្ចារ្យវាស្ដាប់ឮបានច្បាស់ល្អហើយក៏ជាពេលវេលាដែលខួរក្បាលរបស់អ្នកគិតពិចារណាបានច្បាស់លាស់ដែរពួកអីភ្នែកអ្នកបានសម្រាកសរីរាង្គកាយទាំងមូលក៏បានសម្រាកដែរឥឡូវអ្នកអាចអនុវត្តបានអ្នកអាចបិទភ្នែកហើយស្ដាប់សំឡេងរបស់ខ្ញុំនៅពេលនេះអ្នកនឹងមានអារម្មណ៍មូលអត់បែកអារម្មណ៍ទៅណាទេហើយចង់ចិត្តស្ដាប់នៅអ្វីដែលខ្ញុំកំពុងតែនិយាយនៅពេលនេះបើសិនជាអ្នកបើកភ្នែកហើយស្ដាប់អ្នកប្រកាសជាមើលទៅឃើញអ្វីគ្រប់បែបយ៉ាងអញ្ចឹងគំនិតនិងអារម្មណ៍ប្រកាសជាបែកទៅតាមនឹងដែរហើយពេលដែលខ្ញុំនិយាយអាចចូលបានខ្លះនិងស្ដាប់មិនចូលខ្លះក៏ព្រោះតែភ្នែកអ្នកបានសម្លឹងទៅលើអ្វីផ្សេងៗធ្វើឲ្យចិត្តរបស់អ្នកកំពុងតែផ្ដោតទៅកាន់ខួរក្បាលឲ្យវាគិតទៅធ្វើចាំថាបើអ្នកនៅហត់ក្នុងការងារអ្នកគ្រាន់តែបិទភ្នែកត្រឹមតែ10ទៅ15នាទីនោះអ្នកនឹងមានកម្លាំងឡើងវិញជាមិនខានព្រោះវាជាឱកាសល្អដើម្បីស្រូបយកអុកស៊ីហ្សែនពីធម្មជាតិទៅបំពេញឲ្យខួរក្បាលអ្នកធ្វើការបានល្អជាងនេះហើយមនុស្សយើងទោះបីជាខំជាវៀងយ៉ាងណាក៏នៅតែស្ដាប់ឮរឿងមិនល្អអាចឮពីក្រុមគ្រួសារមិត្តភ័ក្តិអ្នកធ្វើការជាមួយគ្នាអ្នកជិតខាងអ្នកដទៃអាចឮពីវីដេអូវីស៊ូទូទួមកចឋានរស់នៅក្នុងសង្គមជាដើមតើយើងទាំងអស់គ្នាអាចកិច្ចតនារួចក្រៅពីបិទត្រចៀកបិទចិត្តខ្លួនឯងនោះបើអ្នកមិនការពារចិត្តអ្នកឲ្យគិតតែអ្វីដែលវិជ្ជមានទេអ្នកនឹងមានគ្រោះថ្នាក់ដោយការស្ដាប់ឮតាមត្រចៀករបស់អ្នកជាមិនខានគ្មាននរណាអាចជួយអ្នកបានក្រៅពីអ្នកខ្លួនឯងបាននោះទេមានតែខ្លួនអ្នកតែប៉ុណ្ណោះអ្វីគ្រប់យ៉ាងវាកើតចេញពីការសម្រេចចិត្តរបស់អ្នកព្រោះអ្នកធំដឹងក្តីហើយអ្នកមិនអាចប្តីផ្ដួលជីវិតអ្នកទៅលើនរណាបានទេហើយរឹតតែមិនគួរបន្តនរណាម្នាក់ដែររឿងដែលអ្នកស្ដាប់ឮជារឿងដែលអ្នកត្រូវពិចារណាដូចគ្នាព្រោះការនិយាយចេញពីមាត់អ្នកដទៃវាអាចជារឿងមិនគួរយកមកដាក់នៅក្នុងចិត្តច្រើនពេកទេអ្នកខ្លះបានប្រើមាត់របស់គេដើម្បីធ្វើឲ្យចិត្តអ្នកនឹងក្តៅក្រហាយឈួជាកំហឹងប្រកាន់ជាជំនួសប្រកែកគ្នានេះមកពីមូលហេតុអ្នកបណ្ដោយឲ្យស្ថានភាពមិនល្អនៃពាក្យសម្ដីរបស់គេចូលមកបំផ្លាញសតិអារម្មណ៍របស់អ្នកប្រសិនបើអ្នកជាមនុស្សចូលចិត្តស្ដាប់សម្ដីគេច្រើនចូលចិត្តគិតអវិជ្ជមានចូលចិត្តនាំបញ្ហាមកដាក់ខ្លួនព្រោះតែសម្ដីគេចូលអ្នកចាប់ផ្ដើមអនុវត្តតាមវិធីនេះទី1ពេលនិយាយជាមួយអ្នកណាសូមយកមកពិចារណាសិនមុនសម្រេចចិត្តគិតអាក្រក់ទៅលើគេឬជឿសម្ដីគេទី2ត្រូវតែស្ដាប់ពីត្រចៀកមួយចេញទៅត្រចៀកមួយរឿងណាសំខាន់ក៏ទុកហើយចាំនៅក្នុងចិត្តរឿងណាអាក្រក់ក៏ឆាប់បំភ្លេចវាចោលភ្លាមៗចុះមិនបាច់បន្តទៅប្រាប់អ្នកណាផ្សេងទៀតទេទី3រៀនបើកចិត្តឲ្យទូលាយចូលធ្វើចិត្តឲ្យអ្នកដូចជាសមុទ្រមិនងាយប៉ះទង្គិចផ្លូវចិត្តទី4សមាធិឲ្យបាន10ទៅ15នាទីក្នុងមួយថ្ងៃទី5ចំណាយពេលអានសៀវភៅស្វែងយល់ពីចំណេះដឹងឲ្យបានច្រើនទៅចិត្តអ្នកបើកទូលាយមើលឃើញពិភពលោកធំហើយស្រស់ស្អាត
ទី6ចំណាយពេលវេលាស្ដាប់សំឡេងបេះដូងរបស់អ្នកវាត្រូវការអ្វីពីអ្នកទី7រកអ្វីដែលអ្នកចូលចិត្តឲ្យធ្វើវាជាប្រចាំថ្ងៃបើអ្នកអនុវត្តទាំង7ចំណុចនេះបាននោះសំឡេងអ្វីចូលមកក្នុងត្រចៀកអ្នកក៏វារត់ចេញទៅអស់ដែរវាមិនហ៊ានចូលមករញ៉េរញ៉ៃក្នុងជីវិតអ្នកតទៅទៀតទេរឿងដែលសំខាន់បំផុតគឺអ្នកត្រូវតែបើកបេះដូងស្រឡាញ់និងចូលចិត្តអ្នកដទៃឲ្យដូចស្រឡាញ់ខ្លួនឯងដែរដោយសារតែអ្នកដទៃគេមានបន្ទុកផ្លូវចិត្តរបស់គេទើបគេមានចរិតនិងប្រាពាកសម្ដីអវិជ្ជមានចេញមកច្រើនបែបនេះដូច្នេះហើយអ្នកត្រូវតែរៀនបិទត្រចៀកធ្វើថ្លង់ធ្វើកខ្លះទៅនោះជីវិតអ្នកនឹងបានសុខច្រើនជាងទុកដូច្នេះមិនគួរយកពាកសម្ដីនរណាម្នាក់មកទុកក្នុងចិត្តនោះទេចូលបោះវាចោលទៅក្នុងធុងសំរាមដោយយើងបោះអីវ៉ាន់ឬក៏របស់ណាដែលយើងមិនត្រូវការទៅក្នុងធុងសំរាមអញ្ចឹងហើយចាប់ផ្ដើមចំណាយពេលវេលាធ្វើរឿងដែលសំខាន់សំខាន់និងមានប្រយោជន៍វិញវាប្រសើរជាជាងព្រោះថាពេលវេលារបស់អ្នកមានតម្លៃបំផុតសូមឈប់ចំណាយពេលវេលាទៅលើរឿងអត់បានការទៀតទៅត្រូវមានចិត្តប្រាថ្នាឲ្យធំហើយខំសំងំធ្វើវាឲ្យចេញជារូបរាងពិតប្រាកដមិនយូរមិនឆាប់អ្នកនឹងបានទៅដល់ភាពជោគជ័យនៃជីវិតជាមិនខានអូខេការចែករំលែកនៃគំនិតរបស់ខ្ញុំនៅក្នុងវីដេអូនេះត្រូវបានបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាត្រូវការសភៅអានអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page របស់ខ្ញុំបាន page របស់ខ្ញុំមានឈ្មោះថាអានសភៅជួយពង្រឹងគំនិតសម្រាប់ការកម្ងង់បើសិនជាមានការឆ្លើយតបជឿជាក់ក៏សូមអធិស្ឋានផងហើយបើចង់បានចំណេះដឹងជារៀងរាល់ថ្ងៃអ្នកទាំងអស់គ្នាអាចតាមដាននៅក្នុង page របស់ខ្ញុំឬក៏ channel របស់ខ្ញុំខ្ញុំនឹងចែករំលែកជាគំនិតជាការអានពីក្នុងសៀវភៅជូនជារៀងរាល់ពេលផងដែរហើយនៅក្នុងវីដេអូនេះដែរក៏មានការឧបត្ថម្ភពីក្រុមហ៊ុន HIS TV Shopping ដែលមានលក់ឧបករណ៍ផ្ទះបាយអាហារញ៉ាំអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page បានខ្ញុំនឹងដាក់ link page នៅខាងក្រោមវីដេអូនេះសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់តាំងពីដើមរហូតដល់ពេលនេះសូមអរគុណសូមសំណាងល្អទាំងអស់គ្នា Thank you.